ជួយខ្លួនឯងបានទើបទេវតាជួយជាក្រោយអាចកំបាំងដែលធ្វើឲ្យខ្លួនឯងរីករាយគឺបញ្ឈប់នៅការគិតប្រេះផ្ដាស់ការព្យាបាលខ្លួនឯងឲ្យបានល្អបំផុតគឺរវល់និងឆាប់ចូលដេកដាច់ខាតកុំដោយសារតែ5នាទីនៃការមិនសប្បាយចិត្តធ្វើឲ្យប៉ះពាល់ដល់ភាពរីករាយរបស់អ្នកដល់ទៅ23ម៉ោងនិង55នាទីឲ្យសោះបើមិនដូច្នេះទេគឺគ្មានតម្លៃឡើយមនុស្សគិតចេញគឺជាសុភមង្គលគិតមិនចេញគឺជាអពមង្គលភាគច្រើនមិនមែនដោយសារកិច្ចការទៅមិនរួចនោះទេប៉ុន្តែគឺដោយសារចិត្តខ្លួនឯងទៅមិនរួចតែងតែគិតច្រើនដូច្នេះនាំឲ្យមានសម្ពាធខ្លាំងឈឺហើយទ្រាំបន្តិចទៅបាត់ហើយយំហើយជូតទឹកភ្នែកឲ្យស្ងួតទៅបានហើយឯកាយូរទៅធ្លាប់ហើយបើអ្នកមិនរឹងមាំគ្មាននរណាអាចជួយអ្នកបានទេចងចាំថានៅពេលដែលអ្នកញញឹមរីករាយនោះអ្នកប្រកាសជាស្រស់ស្អាតខ្លាំងណាស់ត្រូវជឿជាក់លើខ្លួនឯងថាប្រកាសជាអាចស្រាយនៅចំណងខ្លួនឯងបានជួបប្រទះនៅខ្លួនឯងដែលស្រស់ស្អាតនិងរីករាយបំផុតពិបាកត្រូវគិតឲ្យធូរយូរត្រូវគិតឲ្យឆាប់។